ចេញមុខមកចេញមុខមកមកមកដៃហ្នឹងមកបកដៃហៅបងមកចេញមកនេះមកមានបាន follow page អត់ បានទេ ច្បាស់អត់ បាទ និយាយមែននិយាយលេង និយាយមែនតើ OK ឥឡូវយកទូរស័ព្ទចេញមកបាទចុយចេញឲ្យត្រាំចុយចុយឲ្យត្រាំតំ follow មិនឬ follow យូរហើយ មានទី3 OK មកយកយកចេញយកចេញមកចេញមក TikTok មែន ទាំង TikTok ទាំង page TikTok ទាំងអស់ អឺ អានេះ profile ឆាតមកទៀត គឺមែន slow ពូ follow នេះ follow វិញ កុំ follow មែន មានពីរ OK ឥឡូវចេះទាំងអស់គ្នាមែនទេ បាទ OK បងរាប់លុយមើលសមមែន follow បាន20ម៉ឺនណា បាទ ច្រើនទេលុយហ្នឹង ច្រើន ច្រើនណាស់ ច្រើនចង់មែនអត់ ចង់ បាទសប្បាយចិត្តទេពេលដែលបងលីងមានកម្មវិធីបែបហ្នឹង សប្បាយចិត្ត សប្បាយ OK ឥឡូវបងរាប់លុយសមបាន1បាទ10 20 30 40 45ម៉ឺន45ម៉ឺនពូប្អូនបាទទាំងអស់គ្នាហ្នឹងណាឥឡូវបងឧបត្ថម្ភ25ម៉ឺនតែម្ដង OK ណានៅសល់20ម៉ឺនទេបងទៅជួបម្នាក់ទៀតបាទ10 20 25សួរអារម្មណ៍មិនដែរ អ្នក បាទ អ្នកអារម្មណ៍សប្បាយចិត្ត សប្បាយ បាទ នឹកស្មានថាបានលុយចឹងហ៎ស្គាល់ follow សោះអូនេះមេសុំសុំផលិតផលបាទយកយកមកយកមក អើល្មម5នាក់ បើអត់ទេបើសិនជាប្រើកំណត់សម្រាប់បាន1លានហ្នឹងមិញអស់លុយមិញបានទាំងអស់បាទឥឡូវអត់ប្រើអត់ទេមានបានប្រើអត់ អន អត់ OK ឱកាសក្រោយណាឱកាសក្រោយសុខសប្បាយណាជូនពរសំណាងល្អបាទបាទបាទខំប្រឹងប្រែងទីសូនណាបាទបាទតោះតទៀតហៅឡូជុំបាទបាទបាទយេស៊ូណាហើយជឿជាក់ថាមក follow ហ៎ ជឿ ហ៎ចុចទៅចុច follow យូរទៅ TikTok អត់ page ពូ TikTok បាន page ក៏បានដែរ ហើយមកចូល TikTok បាទតោះតោះមកមកអូបាទបាទ មកលើគេលើគេនេះនេះនេះ នឹងកំណត់សម្រាប់ OK ឥឡូវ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  TikTok ពូលោកស្គាល់ TikTok ពូហ៎ ខ្ញុំខ្ញុំ follow ពូ បាទយកមកយកមកចុចមក តែទូរស័ព្ទក្នុងផ្ទះ អើផ្ទះនៅវត្តអីចឹង ខ្ញុំឆាកមើលទៅ បាទយកចុចមើលចុចមើលទៅ ចាំអញមើលតិច កំពុងតាម ហើយហើយបាទ បាទ follow ញាក់សាច់បានលុយបាត់ទៅហើយ20ម៉ឺនរៀលរឹង OK គាត់បាន follow ទាំងពីរតែម្ដងចែកគ្នា OK មិនមកចែកលុយគ្នាចាយទៅណា OK ឥឡូវនេះគឺខ្ញុំឧបត្ថម្ភជូនពួកគាត់បាត់20ម៉ឺនសល់ល្មមថ្ងៃក្រោយតាមដានទៀតទេ បាទ កូពីលេងបង share ផង OK បងប្អូនទោះបីគាត់នៅបាត់វ័យក្មេងគាត់ត្រូវជូនពួកគាត់ព្រោះអីពួកគាត់តាមដានដែរបាទ50000សៀបលុយលុយលុយពិតឬលុយខ្លាញ់ខ្លាញ់សៀបផង លុយប៉ិត បាទ50000 50000ទៀត50000ទៀតប្រហែល 20 បាន200,000បានប៉ិតទេ ប៉ិត ពូធ្លាប់ស្គាល់ក្មួយពីមុនទេ អត់ អត់ទេ តែខ្ញុំស្គាល់ពូ តែយល់ ស្គាល់ពូដែរ ពូដែរស្គាល់ខ្ញុំដែរស្គាល់ពូ OK សុខសប្បាយណា OK បងកម្មវិធីរបស់យើងថ្ងៃនេះគឺយើងបញ្ចប់លុយ1លាន100000បាទអស់លីងហើយអញ្ចឹងទៅវិញក្រុមហ៊ុនបាទគឺកូនកូនចៅរុញឡានបាទរុញឡានអត់មានលុយចាក់សាំង OK អរគុណបងប្អូនដែលចូលទស្សនាវីដេអូមួយហ្នឹងថ្ងៃស្អែកគឺយើងអត់មានកម្មវិធីនឹងទេគឺយើងនឹងសប្តាហ៍ទី2បាទមួយសប្តាហ៍យើងធ្វើ2ថ្ងៃអញ្ចឹងគឺថ្ងៃស្អែកយើងអត់មានទេណាប៉ុន្តែ follow ហើយទៅបងប្អូន25ខេត្តក្រុងខ្ញុំចូលទៅខេត្តណាខ្ញុំប្រាប់ប្រាប់មុនមកណាបាទអរគុណសូមជម្រាបលាបាទ